11បាទ8ដល់ស្មាត់ពេងអោដាច់ប៊ីទុ3ត្រឹម7ម៉ាំងអូយបាទឥឡូវនេះគូបាទគូមិត្តភាពបាទ3ស្មើបាទបូលនេះគឺនាយកទាំង3ជួបជាមួយនឹងបុគ្គលិកទាំង3បាទចូលហើយបាទសាក់ទឹកដៃថ្ងៃសម្រាប់ វ៉ាវចូលល្អមែនបាទបាទឥឡូវនេះបន្ទុក5ទល់1បាទស្មាត់ពេងមកលើកប៊ូលវាយហើយបាទដៃស្ដាំបាទប៊ូលដៃស្ដាំហ្នឹងនេះអូយបាទត្រូវដែរបាទចំពីមុខបន្ទុកបាទ5ទល់0បាទចូលស្ទើបាត់បាទ5ទល់0លោកគ្រូចូលមកគ្រាប់ទៀតតកិច្ចអើយវាយមួយនេះវាយមួយស៊ី3អូអត់ត្រូវមែនបាទចូលតកិច្ចគេអើយស៊ីបាន2បាទវាយមកក្រុមមិញចូលទៅច្រកកបាទឥឡូវចូលបានល្អលោកគ្រូវាយមួយទៀតហើយវាយអាកន្លែងច្រកកហ្នឹង ខ្វៃច្បាស់ វាវាត refresh ដាក់18វិញ វ៉ាវវាយបេះបានល្អបាទស៊ីមួយល្អកន្លែងងឹតងឹតដល់ពេលយើងថតថែមពលឺទៅភ្លឺណាឥឡូវនេះបាទដល់វគ្គបាទពេទ្យភាវាយម្ដងបាទបន្ទុក3ត្រឹម7ម៉ាំងអូយវាយល្អបាទអ្នកចូលអ្នកចូលនេះអ្នកចូលបាទវាយប៉ុណ្ណឹង បើក្រោយវិញ បាទឥឡូវចូល C2 ហើយបាទ C2 រួចបាទបន្ទុកបាទបន្ទុក6ទល់នឹង7បន្ទុក11ទល់នឹង5វាយមួយបាទបេះកូនខ្លួនឯងមកគ្រាប់ទៀតអឺទៅវិញបាត់ ចុះយកខណាទៅដែរ ស៊ីបានមួយក្នុងស្អីទៅ5ទល់11បាទ8ដល់ស្មាត់ពេងអោដាច់ប៊ីបាត់បាទវាយបាទបន្ទុក5ទល់11វាយបន្ទុកបាយវាយប៊ីប៊ូមួយនេះបាទ5ទល់11អូបាទវាយហើយផាត់សក់មួយយ៉ាងសង្ហាបាទឥឡូវលោកគ្រូចូលទៀតហើយចាក់បាទធិញយុជឿជាក់ដាក់ហ្នឹងសិ អូយមកចូលមកមួយទៀតចូលមកមួយទៀតតកិច្ចស៊ីបានល្អបាត់បនឲ្យតគេស៊ីអាងវាយនេះបាទនេះបាទវាយបូលមួយនេះបាទបន្ទុក5ទល់11ណែឈុះមួយមើលមែវបាទអនបាទចាំមើលមើល មិនរត់ទៀតទេពីណាពីណាធ្វើអីមិនរត់ទៀតលេងហ៊ានលេង បាទស៊ី2បាទ7ទៅ11បាទចូលចូលល្អទៀតបាទបន្ទុក11ហើយវាយត្រូវបន្ទុកបាទ11ទល់នឹង7ម៉ាំងអូយវាយមិនដល់ប៊ីអញ្ចឹង អត់មានទៅចាញ់ទេ លោកគ្រូចូល សាច់3សាច់អី ត្រូវតែឈ្នះមួយសិច ត្រូវតែឈ្នះ ចាក់កោខាងនោះ11ហើយបាទខាងនេះ7 មួយមកស៊ីវិញស៊ីស៊ីស៊ីអើយ មកចូលបិទបានល្អបន្ទុក11ហើយអត់ឲ្យវាយទេឥឡូវបិទធ្វើម៉េចឲ្យគេស៊ីមកគ្រាប់បជាតិបានលោកគ្រូបជាតិបជាតិបានស៊ីហ្មងត្រូវការមកគ្រាប់ទៀតដើម្បីសាច់ហើយចាំមើលធ្វើបានអត់ជ្រៀតអត់ទេចិត្តឈឹងបាទមានរបៀអូចាំមើលមើលអើយអត់ទេបានហើយបានហើយលេងហ៊ានចូលហើយ យើងមួយហើយមកអូត្រូវប៊ីបាត់7ទល់នឹង12អូយអេសទៀតអេសទៀតបាទធ្វើបានអត់អូបាទបញ្ចប់ការប្រកួតបាត់ទៅហើយបាទជ័យជំនះបានទៅលើលោកគ្រូបាត់ហើយបាទបន្ទុក12ទល់នឹងបាទ7បាទលោកគ្រូជ័យជ័យយកជ័យជំនះបាទ